รียบสู้ปริมาสาปมิทมิทมิทังอจิตีกรุบขยมบ้านสาพอนิไซทั้งไงนี้ขยมมีเกตยุทธ์ในบ้านมาจูบละอมเตียวตันได้ละอมเตียวตันไปจับบอลมีนไว้หกสิบชั่นน้ำให้ละอมทัดนักนองกลุ่มโรงอาเพรียประสาทให้อมการเงียบอมตุบงกิคือจินเนได้เรียบจองทมอประสาทในประสาทเปรียคันตั้งปีชั่นน้ำมาป้อนบุรุษเก่าสิบปีมาเลยให้ไว้ได้สำคัญนั่นคือละอมมันเมนจีบรอดได้รู้เนื้อในขนมขายชิมเรียบในปีมุนเตะเราอมพลาดประตูหลุมเนื้อในขนมชนะมาปอนบริการสปีเต้ให้เอาไว้ดัดเอาไว้ดัดทั่วเราอมมีโมตนาเพียบนั่นคือการจูรวมของการไทยดัดสาประสานหันจังมันบัดรวมจำยูเต้ยังชมนอมอารมณ์โลกโลกใจในกันย่ามาจูบจมูกเราอมเตียบเตินบันเราอมเรียบสู้เราอมบันเราอมในซาเราอมบานจับประดามกางเงียในขนมเกกางเงียอาเพรียประสานตั้งปีชนะมาปอนบริการสปีมาให้จังอ้ายเราอมเรียบรอบบันติปีเปแต่เราอมจับประดามกางเงียดำบงในขนมชนะปูมรอยกาสปีนตาเราอมทัวกางเงียแบบนาคลาได้เป็นหนุกบาดขยมเนี่ยรีบยอมทมอลังวิ่งได้เวียมีนกาตุตรมปักใบเราให้ยมเชียกรรมกรดำใบสำรับรีบยอมประสานเตอมุนตมงคือยิงบอដល់បោះដល់ច្រាស់ដល់វាលលុះទៅវាព្រៃវាដុះហ្នឹងបាទបាទដល់ដូច្នេះធ្វើអនុចំនួនប្រហែលជា1ខែបានយើងចាប់ផ្ដើមយកថ្មមករៀបប្រគំបាទបាទរៀបប្រគំរួចយើងបង់លេខទៅបានយកទៅដាក់កន្លែងដើមវិញការងារចម្បងរបស់អ៊ំគឺប្រគំថ្មនៅពេលនោះហើយនៅពេលនោះដែរតើយើងមានអ្នកបច្ចេកទេសជួយទេឬក៏លោកអ៊ំធ្វើការងារនោះដោយផ្ទាល់ខ្លួនឯងទេមានអ្នកបច្ចេកទេសដែរមានពួកនិស្សិតខាងមកពីខាងបើញណាគេអ្នកវាយប្លង់វាយអីហើយពួកខ្ញុំគ្រាន់តែអ្នករៀបថ្មជាធម្មតារៀបថ្មធម្មតាទេបាទបាទបាទពីអារម្មណ៍របស់លោកអ៊ំផ្ទាល់នៅពេលដែលលោកអ៊ំចាប់ផ្ដើមធ្វើការងារលំបាកខ្លាំងទេឬក៏ចិត្តយើងស្រឡាញ់ទៅហើយវាមិនមែនជាបញ្ហាប្រឈមសម្រាប់អ៊ំទេពេលនោះអត់ទេអត់មានពេលលំបាកទេព្រោះអីព្រោះខ្ញុំស្រឡាញ់ការងារហើយខ្ញុំក៏ស្រឡាញ់ណាបាទបធខ្មែរខ្មែរយើងដែរបាទស្រឡាញ់ស្រឡាញ់ខ្លាំងតែម្ដងពីចិត្តដោយខ្ញុំបានដឹងពីលោកអ៊ំថាលោកអ៊ំមិនមែនជាពលរដ្ឋដែលរស់នៅក្នុងតំបន់អង្គរនេះទេប៉ុន្តែឆ្នាំ92លោកអ៊ំធ្វើដំណើរពីកំពង់ធំមកស្នាក់នៅឬធ្វើការងារនៅទីនោះមូលហេតុអីដែរអ៊ំបានលោកអ៊ំជ្រើសរើសយកខេត្តស៊ីវិលមកធ្វើការងារតាក់ទងប្រាសាទនេះទៅវិញព្រោះខ្ញុំពីដើមមកខ្ញុំឮតែចាស់ចាស់ថាកោវត្តកោវត្តមិនដែលឃើញព្រោះខ្ញុំចង់ឃើញលុះហើយខ្ញុំដូចថាវាមានអារម្មណ៍មួយទាញមកឲ្យស្រឡាញ់ចាប់ចិត្តនឹងប្រាសាទខ្មែរយើងហើយក៏មិនអាចបំភ្លេចបានមិនអាចបំភ្លេចបានហើយចាប់ពីពេលនោះមកគឺបន្តការងារនឹងរៀងរហូតមកប៉ុន្តែបច្ចុប្បន្ននៅធ្វើការងារប្រាសាទនេះទេដោយសារលោកអ៊ំឈានដល់វ័យ60ឆ្នាំដែរឬក៏នៅតែធ្វើការងារឯផ្សេងទៀតក្រៅពីរៀបចំថ្មនេះលោកខ្ញុំអត់ទេបើគេបកលការងារផ្សេងទៀតខ្ញុំចេះតែធ្វើបានដែរបាទហើយដូច្នេះមុននេះហើយគាត់យកតែចាស់ចាស់គាត់ថាអាយុយើងប៉ុណ្ណេះហើយម្បាក់ប្រើគាត់ទេឲ្យគាត់នៅថែរក្សាខាងយប់វិញឲ្យមើលខាងយប់មើលសម្ភារៈហើយនឹងថែរក្សាថ្មក្រែងឡូវមានចូលអីមកលួចបច្ចុប្បន្នអ៊ំធ្វើការងារជាអ្នកចាំមើលការពីថ្មទេដោយសារតែយើងចាស់ហើយបាទបាទហើយដោយសារធ្វើការងារយូរឆ្នាំទៅហើយអ៊ំរៀបរាប់ពីអារម្មណ៍ទេស្រឡាញ់ទេប្រាសាទថ្មដែលយើងធ្វើការរាល់ថ្ងៃដែរធ្លាប់ធុញដែរធ្លាប់ចង់ឈប់ធ្វើការទេបាទខ្ញុំមិនដែរឈប់ទេព្រោះអីការងារវាមានតែមុខជំនាញតែប៉ុណ្ណេះឯងបើទៅរយណាទៀតគឺរមិនបានទេព្រោះអីសម័យនេះសម័យកូវីដបងហើយយើងស្រឡាញ់ថាឃើញថ្មដូចថាបាក់បែកអីស្ដាយបាទស្ដាយណាស់ហើយវាមានក្បាច់ក្បួយរចនាដែលចាស់ពីមុនដែលគាត់តំណាងទុកអោយយើងថែរក្សាហើយខ្ញុំស្រឡាញ់ពេញបេះដូងរបស់ខ្ញុំបាទអញ្ចឹងបានពេលដែលបានប៉ះថ្មពេលដែលបានកាន់ការងាររៀបចំថ្មនឹងទៅគឺអ៊ំក្នុងចិត្តនឹងគឺរំភើបមែនទេមែនអ៊ំបាទបាទបាទរំភើបរីករាយណាស់បានរៀបចំឡើងវិញកុំឲ្យមានបាត់បង់ឲ្យកូនក្មេងក្រោយមានចេះរៀបចេះអីទេបាទបាទ
អំអាចបិជាក់បន្តិចបានទេនៅពេលដែលអំធ្វើការងារនឹងឲ្យគេដែលលំបាកជាងគេសម្រាប់អំពូដោយសារយើងដឹងហើយឆ្លាក់ថ្មដាប់ថ្មយកថ្មមកទម្រាបហើយអំនៅតែស្រឡាញ់តើមានប្រឈមក្តីលំបាកអីទេពេលធ្វើការងារនោះបាទមានខ្លះខ្លះដែរដូចជាយើងរកថ្មក្របានឯណាដូចយើងមានដូចថាមានអាលឺវាអត់អាផងកដាលចេះយើងដើររោប្របាកដែរវាយូរដែរដូច្នេះតើតែយើងដាប់ថ្មនោះសូកដាប់ក្បាច់ជាថ្មីវិញបាទបាទអឺដោយសារការងារអភិរក្សនឹងវាត្រូវការពេលយូរទៅមុខប៉ុន្តែអ៊ំដូចជាមានកូនទាំងអស់ប្រមាណអ្នកដែរកូនខ្ញុំកូន6នាក់បាទហើយមានកូនណាម្នាក់ដែរដែលបានធ្វើការងារដូចលោកអ៊ំអឺមានមួយដែរប៉ុន្តែអត់មានធ្វើខាងប្រាសាទទេគាត់ធ្វើខាងណែរោងចក្របាត់ខាងហ្នឹងបាទហើយត្រឡប់មកការងារបងអ៊ំវិញហើយលោកអ៊ំដោយសារលោកអ៊ំបានរៀបរាប់ឲ្យថាលោកអ៊ំមិនមែនជាអ្នកដែលនៅក្នុងខេត្តសៀមរាបទេមកពីកំពង់ធំប៉ុន្តែបើសិនបើក្នុងករណីដែលលោកអ៊ំអាចមានឱកាសត្រឡប់ទៅនៅវិញតើលោកអ៊ំនឹងទៅនៅផ្ទះនៅឯស្រុកកំណើតនៅកំពង់ធំនោះវិញទេឬក៏ស្រឡាញ់ពេញចិត្តនឹងខេត្តនេះហើយធ្វើការងារនឹងថ្មប្រាសាទអត់ទេខ្ញុំឈប់ទៅហើយព្រោះឯខ្ញុំស្រឡាញ់ការងាររបស់ខ្ញុំហើយទៅនោះក៏វាឆ្ងាយពីប្រាសាទដែរព្រោះខ្ញុំធ្លាប់តែឃើញប្រាសាទទោះបីស្រុកឆ្ងាយជិតយ៉ាងណាក៏សុចិត្តតែមកមើលប្រាសាទឯនេះដែរដល់ឲ្យខ្ញុំអត់ទៅទេបាទបាទធ្លាប់ពីក្មេងធ្លាប់គិតទៅនៅស្រុកកំពង់ធំវិញទេពីមុនដែលទៅបានប្រពន្ធនឹកឃើញហ្នឹងកាលធ្វើទាហានធ្វើអីណាប៉ុន្តែដល់បានប្រពន្ធហ្នឹងខ្ញុំអត់ទៅបាទអត់ចង់ទៅទេព្រោះអីវាឃ្លាតឆ្ងាយហើយដូចណាយអត់ដូចថាអត់ដូចស្រុកកំណើតខ្លួនឯងទៅជានេះស្រុកកំណើតទៅវិញដល់ហើយខ្ញុំរកការងារធ្វើតាមប្រាសាទរៀបចំជួសជុលប្រាសាទនេះបាទបាទលំមានចំណែកសំខាន់នៅក្នុងការងារថែរក្សាអាថ្មយើងរកប្រមូលមកបានយើងរៀបចំទុកដាក់ទៅវិញឲ្យចេញជាទម្រង់ដើមយល់ឃើញថាខ្លួនឯងមានតួនាទីសំខាន់នេះក្នុងការអភិរក្សប្រាសាទខ្មែរដែលសល់ពីដូនតាមកនេះអ៊ំបាទហើយបើដូចជាខ្ញុំនឹកចិត្តខ្លួនខ្ញុំថាបើខ្ញុំរៀបចំបានអនុជាស្នាដៃរបស់ខ្ញុំដែរព្រោះឲ្យខ្ញុំស្រឡាញ់ឈ្មោះឈ្មោះគ្រប់បែបយ៉ាងហើយជាស្ដែងដូចខ្ញុំធ្វើនៅស្ដេចកន្លងអីអនុខ្ញុំចូលកលីលេខ1បាទប៉ុន្តែ2700នេះបាទ2700នោះថ្លៃដូច្នេះខ្ញុំខំរកឈ្មោះឈ្មោះបរាំងជីផងឯផងក៏ចេះតែត្រឹមឆ្នាំណាដែរអ៊ំឆ្នាំឆ្នាំ93 2700រៀលបាទអញ្ចឹងជាកម្រៃកម្រៃ2700កាលពេលនឹងតែម្ដងអ៊ំពេលដែលអ៊ំធ្វើការងារតែកលីលេខ1កលីលេខ1យើងធ្វើការងារល្អបាទបាទហើយគិតថាខ្លួនឯងមានចំណែកសំខាន់ក្នុងការងារនេះដែរយើងបានរៀបចំយើងបានអភិរក្សយើងបានរួមចំណែកច្រើនមែនទេអ៊ំអូឧទាហរណ៍បើសិនបើអ៊ំគិតថាអ៊ំបើសិនបើអាចទៅរួចអាយុ60ទៅហើយឥឡូវធ្វើជាឆ្មាំប្រាសាទប៉ុន្តែឆ្មាំការពារថ្មប្រាសាទចុះប៉ុន្តែបើគេមានការងារអីដែលតាក់ទងនឹងរៀបចំអភិរក្សនេះទៀតក៏នៅតែបន្តទៅទៀតដែរបាទបាទបាទនៅបន្តទៅទៀតអោយតែគីរឹសអោយតែគីយោខ្ញុំស្រឡាញ់បាទខ្ញុំអត់រញរាទេត្រឹមតែមកដូចថាធ្វើការងាររៀបថ្មរៀបអីបើថាជាងការងារសំណង់វាយ៉ាប់បាទបើការងារថ្មយើងម្ដាយមួយជើងនេះទៅវាបានហើយយើងមានឧបករណ៍ប្រើប្រាស់ខ្លះបាទបាទបើតាពិតបើអត់មានអ្នកដែលចូលរួមដោយល្អមទេថ្មរបស់យើងអាចនឹងបាត់បង់អាចនឹងខូចខាតទៅមុខអំបារម្ភទេបើសិនបើទៅមុខទៅលេងមានតែក្មេងៗក្រោយលេងសើស្រឡាញ់ដោយអំទៀតអំមានតែគិតក្នុងចិត្តថាអញបងឯងមុខទៅបើអត់មានអ្នកថែទៀតប៉ះជាអស់ហើយថ្មនេះបាទខ្ញុំគិតអារម្មណ៍ដែរអារម្មណ៍ថាខ្លះទៅគិតថាគេថាប្រាសាទឃើញរាល់ថ្ងៃប៉ុន្តែក្នុងចិត្តរបស់ខ្ញុំស្រឡាញ់ថាប្រាសាទនេះមិនងាយកសាងបានទេមិនងាយណែបង្កើតមកបានទេស្នាដៃពីចាស់បុរាណតម្កល់ទុកឲ្យកូនយើងចំនួនក្រោយយើងត្រូវតែជួយថែរក្សាទៅត្រូវជាស្រឡាញ់បាទស្រឡាញ់ថែរក្សាធម៌វិញនៅគង់វងបាទឲ្យគង់វងទៅមុខទៀតបាទបាទអីបើអ៊ំក្នុងយោបល់អ៊ំជាចាស់ព្រឹទ្ធាចារ្យជាអ្នកដែលនៅថែទាំផ្ទាល់អ
อมจังอ้อยคมิ้งคมิ้งเธอไม่ได้จะปู่อมบาดจังอ้อยคมิ้งจิมเนินกร้อยไอคอมเรียนโซดให้คอมจุยเทระซาให้คอมยุดตำเรวิเชียนำใบรีบจอมดูยึงจ้าเลยอ้อนังจ้าตัวยึงจิมเนินกร้อยนี่ยึงปันตอตะมุกตีดบาดสมัยจีไซต์ตัดลับตัดคางดาวมินได้อมนักน้องภูมิสตรอกบ่อมปัจจุบันนังโกทมสบู่เนี่ยเด็กทุกการเงินเดี๋ยวอมได้จ่าจ่าโดยขี้นี้จะนอนละอมปีเก่าใบมอปูกวันเนอร์ซอลจราเนี่ยที่ปัตตอคือการเงินรองไงนี่บาทเนอร์จราเนี่ยเนอร์ริบจอมปราสาทเนี่ยทะเลสูงบาทนู่นคือไปนักคางปรังคลาสนักคางมีบนคลาสขโมยในคลาสเดลปรังปีป้ามาเรียเต้าโดยใช้ที่โจลตัววิ่งเฟยปราสาททะเลสูงบ่าบ่าจิตผู้ย่อมเนี่ยได้จนนอนจนนอนอมกันตะซอลจราเนี่ยเต้เนี่ยเธอกลางยีเรียบทมอนี่บ้านเราจราได้บ่าบ่าบ่าส้มกระรบปริมัดซาบรมิทไม่ทไม่แต่งอ่ะจิตีเมตรัยเป็นได้ยังจะมวยนั่งลูอมติวตินบ้านมาดอลตีตังได้ลูอมทลอดทัวกลางยีจีรีจีประจำทั้งไงให้บัดไฟบัดแต่ลูอมไปจะบอลคลายตะจีช่างมังกับได้จำประจำการในตำบลอังโกนี่ก็ได้ปนท้ายยังนอมลูอมมารวมเลิกกับปีกลางยีได้ลูอมทลอดทัวอริยะเปจียงมาเผยผมไปชนะมันดิลูอมยังอ่านเจอจิตการกลายได้ลูอมทลอดทัวกลางบ้านลูอมบ้านล้มกางเงียนตั้งแต่ได้ล้มสลดเฟอร์รอทั้งไงนั่นคือดับทมอดับทมอดับทมอทมอทมอบ่ายเกลี่ยให้ไปการได้ล้มสลดเฟอร์กากระลองมันนี่คือยึดดับให้ดำไปโยทมอนั่งเตอร์ดับรีบจอมรีบจอมไปรีบจอมไปบ้าบ้าบ้าล้มไอบางไฮตุสนิกจนบานได้ปีระเบียบได้ล้มเฟอร์กากระลองมันบ้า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 យើងចំណាយពេលប្រមាណដែរដើម្បីដាប់ថ្មពីច្រើនអំអូនេះណែចំណាយយូរដែរថាជា2ថ្ងៃអត់បានព្រោះអីអត់មានហ៊ានបខំទេថ្មបាយគ្រីមវាផុយបាទបាទបាទយើងមានបែបបត់ក្នុងការធ្វើជាក់លាក់មែនទេអំយកតម្រង់នៃថ្មដែលយើងត្រូវមានបន្ទាត់មានអីគេពោះចាក់កែងបាទបាទតែពេលលោកអ៊ំធ្លាប់ធ្វើការងារយូរឆ្នាំអញ្ចឹងហើយមិនមែនជារឿងលំបាកទេសម្រាប់អង្គការតែដាប់ហើយនឹងរៀបចំថ្មឬក៏ពិបាកដែរអត់មានបញ្ហាទេវាពិបាកដែរបន្តិចបន្តួចជួនកាលយើងវាពីនេះទៅដល់ដល់នោះលំបាកវាតូចយើងត្រូវដាប់ថែមទៀតបាទប៉ុន្តែវាមិនជាធំដុំនឹងធ្ងន់ហូហើយលោកអ៊ំជារួមថ្មដែលយើងដាប់គឺប្រើតែបាយក្រៀមទេឬក៏មានប្រភេទថ្មផ្សេងពីនេះទៀតមានថ្មភក់ខ្លះបាទបើដូចយើងរៀបនេះរៀនហាលគឺប្រើពីច្រើនថ្មបាយក្រៀមប៉ាន់បើដូចតាមប្រាសាទគឺថ្មបាយក្រៀមមានចំនួនខ្លះហើយនឹងពីច្រើនថ្មផោបាទបាទបាទប្រភេទថ្មទាំងពីរពេលលំដាប់មួយណារំបាក់ជាងដែរវាមិនស៊ីគ្នាទេប៉ុន្តែគ្រាន់តែថ្មផោនោះវារៀងរឿងជាងបន្តិចបាទបាទបាទដោយសារតាមពិតយើងមានបន្ទាត់វាស់វែងអីត្រឹមត្រូវពីទំហំថ្មក៏ដូចជាបន្ទាត់ត្រង់រៀបជ្រុងរៀងការ៉េក៏ដូចជាចាក់តកោនអញ្ចឹងអ៊ំធ្វើមិនដែរដើម្បីឲ្យដាប់ទៅវាត្រូវវាត្រង់មិនហួសពួកពេលដាប់ពេលខ្លះយើងអាចដាប់ទៅវាបាក់ថ្មហួសថ្មណាអ៊ំបាទអត់អីទេបើសិនតែយើងវាយបន្ទាត់យើងដាប់យកក្រៅបន្ទាត់សិន